បាទសូមគោរពនឹងជំរាបសួរឪពុកម្ដាយបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទក្នុងព័ត៌មានបាទស្ដីអំពីពេជ្រសូលីកាមកជំរាបជូនដែលមានចំណងជើងថាអ្នកនាងកុលដាវីសូលីកាសូមឲ្យបងប្អូនទាំងអស់គ្នាជួយផ្ដល់កម្លាំងចិត្តដល់កញ្ញាពេជ្រសូលីកាអ្នកផងអ្នកមួយផងព្រោះថាបាទព្រោះថាយ៉ាងម៉េចទៅបាទប្រិមិត្តរងចាំនឹងតាមដានទាំងអស់គ្នាខ្ញុំនឹងជម្រាបជូនបាទបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទដូចដែលប្រិមិត្តបានទទួលជ្រាបរួចបង្ហើយតកតងនឹងព័ត៌មានដែលកាលពីថ្ងៃទី12ខែមករាឆ្នាំ2020នេះមានករណីឃាតកម្មដ៏រន្ធត់មួយដែលស្ត្រីម្នាក់ត្រូវជាឃាតករបាទដែលបានសម្លាប់ជនសង្ស័យរូបនេះគឺជាម្ដាយបង្កើតរបស់តារាចម្រៀងដ៏ល្បីពេជ្រសូលីកាហើយហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលនៅចំណុចក្នុងផ្ទះលេខ L42A ផ្លូវ W16A ក្នុងបូរីវីឡាថោនភូមិទួលរកាសង្កាត់ចង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញជនរងគ្រោះដែលបាត់បង់ជីវិតមានឈ្មោះងិនសុកលឺលីភេទស្រីអាយុ50ឆ្នាំជនជាតិខ្មែរទីលំនៅផ្ទះលេខ59ផ្លូវលេខ134សង្កាត់ផ្សារដេប៉ូ2ខណ្ឌទួលគោករាជធានីភ្នំពេញមុខរបរលក់កាហ្វេនៅក្នុងផ្សារដេប៉ូចំណែកឯជនសង្ស័យមានឈ្មោះថាសិនស្រីនាងភេទស្រីអាយុ45ឆ្នាំជនជាតិខ្មែរមុខរបរនៅផ្ទះស្នាក់នៅកន្លែងកើតហេតុខាងលើនេះយ៉ាងណាមិញនៅព្រឹកថ្ងៃទី13ខែមករាឆ្នាំ2020នេះសមត្ថកិច្ចជាច្រើនអ្នកបាននាំជនសង្ស័យជាជនដៃដល់ដែលត្រូវជាម្ដាយបង្កើតរបស់តារាចម្រៀងដ៏ល្បីគឺកញ្ញាពេជ្រសូលីកាមកធ្វើត្រាប់សកម្មភាពក្រោយពេលសម្លាប់ស្ត្រីអ្នកចងការប្រាក់ម្នាក់យ៉ាងរន្ធត់ដោយសារភ្លើងប្រច័នស្រីស្រឡាញ់ស្រីដូចគ្នាទន្ទឹមនឹងហេតុការណ៍ដែលកំពុងតែកក្រើកខាងលើនេះដែរអ្នកនាងកុលដាវីបានមានការលើកឡើងនិយាយទៅកាន់កញ្ញាពេជ្រសូលីកាដែលមានខ្លឹមសារទាំងស្រុងថាសូមពាក្យជូនពរនិងផ្ដល់កម្លាំងចិត្តដល់សូលីកាម្នាក់មួយផងបងប្អូនសូលីកាកូនម្ដាយរឹងមាំណាស់កូនពួកយើងនឹងតែថែស្រឡាញ់អាណិតកូនខ្លាំងឡើងពេលដែលកូនជួបរឿងបែបនេះគ្រាន់តែដឹងដំណឹងនេះភ្លាមម៉ែស្លុតចិត្តអាណិតកូនស្ទើរតែស្រក់ទឹកភ្នែកទៅហើយម៉ែចង់តែហៅអទៅអោបកូនភ្លាមដើម្បីផ្ដល់កម្លាំងចិត្តឲ្យកូនម៉ែសូមបួងសួងឲ្យរឿងអាក្រក់ទាំងឡាយជៀសឆ្ងាយពីជីវិតកូនត្រឹមថ្ងៃនេះហើយបន្តដំណើរជីវិតទៅមុខមានតែរឿងល្អល្អតែមានស្នាមញញឹមទទួលបានសុភមង្គលនិងក្តីអាណិតស្រឡាញ់ផ្ដល់ភាពកក់ក្ដៅពីស្វាមីកូនចុងក្រោយម៉ាក់សូមឲ្យកូនរឹងមាំដើម្បីកូនក្នុងផ្ទៃញ៉ាំអាហារឲ្យបានច្រើនមានវីតាមីនដល់កូនញញឹមឲ្យបានច្រើនគិតតែរឿងអ្វីល្អល្អសម្លឹងមើលឲ្យវែងឆ្ងាយទៅពិភពលោកដ៏សែនធំទូលាយនិងស្រស់បំព្រងពីម៉ាក់កុលដាវីនិងប៉ារក្សាស្រឡាញ់កូនបារម្ភពីកូនខ្លាំងណាស់បាទឥឡូវនេះបន្ទាប់ពីរឿងក៏ក្រើកពេញបណ្ដាញសង្គម Facebook ដោយសារតែម្ដាយរបស់ពេជ្រសូលីកាបាទគាត់បានធ្វើរឿងមិនស្គប់បីបាទចំពោះមិត្តស្រីស្រឡាញ់ស្រីគ្នាបាទនេះគឺជារឿងមួយដ៏សាហាវបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា